ខ្ញុំសូមកោតសម្គាល់នៅគុណតម្លៃនៃចក្ខុវិស័យរបស់អគ្គស្នងការសមាគមកាយរិទ្ធនារីកម្ពុជាក្នុងការចងឃើញកុមារីយុវតីនិងស្ត្រីវ័យក្មេងកម្ពុជារស់នៅក្នុងសីលធម៌សេរីភាពសមធម៌សេចក្តីថ្លៃថ្នូរនិងមានមោទនភាពចំពោះវប្បធម៌និងអន្តសញ្ញាណរបស់ខ្លួនខ្ញុំក៏សូមជម្រាបគាំទ្រចំពោះមេគីដល់តាមតៃរបស់សមាគមកាយរិទ្ធកម្ពុជា នារីកម្ពុជាដែលស្រមសមស្របទៅនឹងគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការលើកកម្ពស់សមភាពយេនឌ័រតម្លៃស្ត្រីនិងការអភិវឌ្ឍសមត្ថភាពយុវជនដែលជាសសរទ្រូងរបស់ប្រទេសជាតិចក្ខុវិស័យនិងមេគីដ៏ខ្ពង់ខ្ពស់ទាំងនេះពិតណាស់ជាអ្វីដែលរដ្ឋាភិបាលកម្ពុជាចង់សម្រេចបានហើយខ្ញុំជឿជាក់ផងដែរថារដ្ឋាភិបាលនៃបណ្ដាប្រទេសទាំងអស់ក៏សាទរនឹងគាំទ្រចំពោះកិច្ចការកក់វិស័យនិងគុណតម្លៃរបស់សមាគមកាយ រិទ្ធនារីទាំងអស់ដូចគ្នាដែរដូចនេះក្នុងនាមជាប្រមុខរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមអំពាវនាវដល់គ្រប់រដ្ឋាភិបាលនិងបណ្ដាភាគីពាក់ព័ន្ធទាំងអស់សូមគាំទ្រនិងចូលរួមជាមួយចលនានៃសមាគមកាយរិទ្ធនារីដើម្បីជំរុញឲ្យបេសកកម្មដ៏ថ្លៃថ្លាទាំងនេះសម្រេចបានដោយជោគជ័យ